អ៊ីអ្ហាអីអង្គរនេះមកម្ល៉េះអីអ្ហាអាការនៅក្នុងចំការចែករបស់យើងឥឡូវនេះមានផ្លែចែកទាំងស្ដងទាំងស្ដងតែម្ដងពេញដើមពេញដើមបន្តិចទៀតពេលវាទុំយើងនឹងបានកាប់វាលក់ពេលបានលុយយើងក្រនទុកខ្លះដើម្បីធ្វើផ្ទះថ្មីហើយបើសិនជាសើលុយកាក់ខ្លះទៀតយើងកិតចောင်းយកលុយទាំងនោះ ទៅសាងសង់ផ្លូវឲ្យស្អាតក្រាន់បាញ់ក្មេងៗវិជិត្ររៀនស្រួពេលភ្លៀងមកມັນប្រឡាក់ភក់នាំឲ្យវាលាក់កអាវពិបាកក្នុងការទៅរៀនមិនតែបណ្ណអ្នកភូមិក៏បានធ្វើដំណាយយ៉ាងស្រួដែរអេដើមចែកទីនេះមានផ្លែទុំហើយផ្លែច្រើនយ៉ាងនេះយើងមិនអាចលុបបានទេព្រោះម៉ួយគេមិនទាន់មកទិញទេលុះត្រាតែផ្លែច្រើនពេញចំការទៅគេមកទិញ ឥឡូវនេះខ្លែវាទុំដល់តាពីស្ដងយើងគិតចង់យកទៅទឹកហូបខ្លួនឯងខ្លះនិងសល់ខ្លះទៀតយើងនៅយើទៅអើបូរ៉ាដែលជាអ្នកចិត្តខាងរបស់យើងអូនសំឡាញ់លើថាពួកអ្នកភូមិគេនាំគ្នារែងលុយដើម្បីធ្វើផ្លូវឲ្យស្អាតពួកយើងមិនបាច់យកលុយទៅជួមទេទុកឲ្យពួកវាធ្វើតែខ្លួនឯងទៅពួកអាចចង់បានមុខមាត់ ក <Tabii yapa hermano> ូន啊អ្នកផងគេនងគ្នារៃលុយដើម្បីទៅធ្វើផ្លូវឲ្យបានស្អាតឲ្យស្រួលជីទាំងអស់គ្នាកូនចាំលងងိတ်យត់លុយទៅចូលរួមជាមួយពួកគេផងណាបាទពុកប៉រ៉ាអើយកំពុងតែនឹងនិយាយគ្នាអំពីអវ័យនឹងជាមួយនឹងកូនខ្ញុំតើតែមកពីចំការម៉ាញ់នឹងនៃចំការរបស់ខ្ញុំមានផ្លែចេកទុំពីស្ដង ខ្ញុំបានបេះវាមកមួយស្ដងខ្ញុំទុកហុកខ្លួនឯងចំណែកមួយស្ដងនេះខ្ញុំឲ្យទៅបូរ៉ាឯងអូបូរ៉ាទេហីខ្ញុំកំពុងតែចិត្តជាមួយនឹងកូនអំពីរឿងការរៃអង្គាដើម្បីសាងសង់ផ្លូវភូមិយើងថ្ងៃនេះខ្ញុំដូចជាកំពុងតែគលែងចិត្តផងស្រាប់តែបូរ៉ាបាញ់យំមកអើខ្ញុំតែម្ដងខ្ញុំអរគុណហើយបានមិនអីទេអញ្ចឹងខ្ញុំលាទៅសិនហើយណា បងណាមើលអបូនាណវៀះភ្លើណាស់ខ្លួនមានចិត្តហើយមិនទុកឲ្យគ្រួសារស៊ីទេបើជាយតើឲ្យគេភ្លើណាស់ពិតជាភ្លើមែនបើខ្ញុំវិញខ្ញុំមិនឲ្យទេពិតមិនឲ្យអូនបងក៏គិតអ៊ីចឹងដែរ ពុកពុកទិញមួកមួយច្រាមម្លេះដល់ទៅ3យើងពីអ្នកពុកកូនមានតែពីរអ្នកតាហេតុអីបានជាពុកទិញមួកដល់ទៅ3អੈណោះកូនណាមកសាមញ្ញនេះពុកបានឃើញមួករបស់អ៊ំបូណាឯងរៀងចាស់រហែកណាស់ទៅហើយព្រឹកមិញនេះពុកបានមកពិសារឃើញគេលក់មួកនៅតាមផ្លូវពុកក៏បានទិញ3មកមួយគឺសម្រាប់ពុកមួយទៀតគឺសម្រាប់កូនឯងចំណែកមួយទៀតនេះ ເຈົ້າກូនຢ່າຈະឲ្យອົມໂບນາឯងទៅຫນາບາດពູກກូនຫນຶ່ງទៅឥឡូវនេះເອີអាលីហ ොයි ឯងទៅຫນາបានជីកັນ Muak ມັນព្រមពាក់អញ្ចឹងអគឺខ្ញុំយក Muak នេះទៅឲ្យອົມໂບນາអីយ៉ាមាន Muak ມັນຕົកពាក់ខ្លួនឯងទេបានជីຢ່າទៅឲ្យគេភ្លឺຫນາເອີឯងក៏ភ្លឺហ ොයි ឯងក៏ភ្លឺទៀតបាទពូខ្ញុំភ្លឺតើអញ្ចឹងខ្ញុំលីទៅសិនហ ොයි ចាំជិះភ្លឺម៉ែភ្លឺគ្មានណាដូចអូមណាអើយអឺអូមណាអ៊ំនៅផ្ទះទេអូក្មួយលីទេអីទៅណាមកណាបាញ់ជាមករកអ៊ំតាពេលអញ្ចឹងមានការអ வை មិនទេបាទលោកអ៊ំពុករបស់ខ្ញុំក៏បានមកពីផ្សារគាត់ទិញຫມួដល់ទៅ3ហើយណោះ1សម្រាប់គាត់1ទៀតសម្រាប់ខ្ញុំហើយចំណែកមួយនេះគឺសម្រាប់អ៊ំអូអញ្ចឹងទេអីអ៊ំអរគុណក្មួយហើយក្មួយ ពេលត្រឡប់ទៅវិញជួយផ្ដាំទៅឪពុកក្មួយផងថាអ៊ំអរគុណច្រើនហើយបាទលោកអ៊ំអញ្ចឹងខ្ញុំលាលោកអ៊ំទៅផ្ទះវិញហើយអីអ្ហាអីអង្គរធ្វើម្ល៉េះអីអើយ លោកអងជួយលឹងអង្គកោខ្ញុំតិចមកខ្ញុំម្នាក់ឯងលើកមិនរួចនោះទេលើកមិនរួចទេមែនទេអញ្ចឹងនៅបែបនឹងហើយយើងមិនជួយឯងទេខ្លួនជាប្រុសប៉ុណ្ណឹងកូនលើកមិនរួចដែរពុទ្ធជីកំសាក់ណាស់ចាំខ្ញុំជួយលើកបងកុំប្រយុទ្ធបារម្ភអីចិត្តល្អណាស់អាចចិត្តល្អបានអីមកវិញ លោកអ៊ុំជួយខ្ញុំភោងដុំថ្មมันដឹងមកពីណាទេរអិលធ្លាក់រមៀមកលឺជាងខ្ញុំសូមលោកអ៊ុំមេត្តាអាណិតដល់ខ្ញុំភោងដុំថ្មប៉ុណ្្នឹងសោះបើលើកมันរួចมันបាច់ធ្វើមិននោះទេជាងមានការរវល់មិញចង់នៅសំតប៉ែជាមួយឯងនំតើអបអញ្ញោចនោះទេជួយភោងជួយភោងមាននៅណានៅទីនេះទេជួយខ្ញុំភោងអូសម្លាញ់កាទេអី ហើយមិនបានជៀតដូនថ្មមកសង្កត់លឺជឿអញ្ចឹងមិនអីទេចាំខ្ញុំជួយគ្នាអស់គុនហើយសំឡាញ់ដែលបានជួយគ្នាមុននឹងគ្នាបានសុំពឹងលោកអ៊ុំម៉ៃឲ្យជួយដែរតែគាត់មិនអើពើសោះហើយដើរហោះធ្វើប្រងើយអ៊ុំម៉ៃនឹងក៏ចិត្តអាក្រក់តែអញ្ចឹងមិនដែរចេះជួយយោអាសែអ្នកណាគេទេហាថ្ងៃនេះគ្រូទីថា អញនឹងរើបានមាសនៅក្នុងប្រៃហ្នឹងអញសាដើរទៅមុខទៀតមើលក្រែងលោបានជួបអឺហាហាហាហោះក្លោជួយ phong ជួយ phong មានណាននៅទីនេះទេជួយ phong ជួយ phong ក្លៅឲចង់ស៊ីខ្ញុំហើយជួយ phong ជួយ phong សំមកដែលមិនចេះជួយគេដល់ឥឡូវជួបខ្លួនអញវិញបានដឹង នៅក្នុងភូមិមួយកងប្រសំណប់ចិត្តរបស់អ្នកមានជីវភាពទុទាម្នាក់មេរុករៀនស្រស់សង្ហាជាមនុស្សប្រកបដោយគុណធម៌ឈ្មោះថាសុជាតិពេលធំឡើងដល់វ័យសិក្សាឪពុកម្តាយក៏នាំទៅរៀនសិលវិជ្ជានៅសំណាក់របស់លោកគ្រូម្នាក់នៅផ្ទះលោកគ្រូនោះមានកងសិស្សមករៀនច្រើនណាស់គាត់មានកលក្រមមដ៏ស្អាតម្នាក់ស្ប ाइस អសសម្បស្រស់ថ្លាគូជីតីកបចិត្តរបស់កំលោះទាំងឡាយជាពិសេសកូនសិស្សរបស់លោកគ្រូ เนื่องមានឈ្មោះថាសាម៉ាឌីពេលវេលាចិត្តតែកន្លងផុតទៅកូនសិស្សកូរិនវិជ្ជាចាស់គ្រប់គ្នារីឯកងក្រុមមុំដ៏ស្រះស្អាតរបស់លោកគ្រូក៏នៅໄວគ្រប់កាលហើយដែរយីធ្វើយ៉ាងម៉េចទៅเติบយើងទៅធូរបានមនុស្សល្អប្រកបដោយគុណធម៌មករៀបកាយជាមួយកូនរបស់យើងទៅ ក្រៅមកលោកគ្រូក៏គិតឃើញនូវវិធីដ៏ចំណៃមួយដែលមិនធ្លាប់មានអណាធ្វើឡើយដូច្នេះក៏ក៏បានក៏ហើយកូនសិស្សទាំងឡាយទាំងចាស់ទាំងថ្មីមកជួបជុំគ្នាលึกលែងតែអ្នកដែលមានប្រពន្ធរួចហើយតែបំណោះហើយបានប្រកាសថាអ្នករាល់គ្នាខ្ញុំមានរឿងចង់ប្រាប់ពួកឯងនៅពេលនេះសាម៉ាឌីកូនស្រីតែមួយរបស់យើងធំពេញក្រមុំហើយក៏ល្មមដល់ពេលមានគូស្រករផងដែរខ្ញុំនឹងឲ្យនេះរៀបការ ត <tay> ែដូចជានៅខ្វះគ្រណាត់សម្ពុតច្រើនណាស់បាទអ្នកណ่าចាំរៀបការជាមួយនឹងសាម៉នឌីកូនស្រីរបស់យើងនោះត្រូវតែលួចគ្រណាត់សម្ពុតរបស់សាច់ញាតិឬក៏បងប្អូនមកឲ្យយើងសិនបាញ់យើងឲ្យរៀបការជាមួយលោកគ្រូតើនៅក្នុងហ្នឹងមានបម្រាមអ្វីខ្លះតែមានលក្ខខណ្ឌមួយគឺហាមិនអើអ្នករដីឃើញឲ្យសោះបើមិនអញ្ចឹងទេយើងនឹងមិនយកគ្រណាត់នោះឡើយ ចាប់តាំងពីថ្ងៃនោះមកកូនស្រីក៏នាំគ្នាយករ៉ោណាតមកឲ្យលោកគ្រូម្ដងម្នាក់ម្ដងម្នាក់រហូតដល់បានគ្រប់គ្នាលึกលែងតែកម្លោះសង្ហាសុជាតម្នាក់គត់ដែលគ្មានរ៉ោណាតសម្ពុតមួយជូកលោកគ្រូនោះទេសាររួមគ្រូទាំងឡាយមានការសប្បាយចិត្តខ្លាំងណាស់ដែលសិស្សត្រើយបដងលេខ1របស់ពួកគេគ្មានយករ៉ោណាតមកជូកលោកគ្រូលោកគ្រូទៅបានឃើញសុជាតគ្មានរ៉ោណាតនឹងសម្ពុតមកហើយទៅនោះក៏បានសួរថា សូជាគេគ្រប់គ្នាសត្វតាបាននាំយកមកនៅគ្រណាតនឹងសម្ពុតមកឲ្យយើងគ្រប់គ្នាចំណែកឯងហេតុអ្វីមិនលួចគ្រណាតមកឲ្យយើងអញ្ចឹងឬក៏ឯងមិនស្រឡាញ់សាម៉ាឌីកូនស្រីរបស់យើងទេឬបាទលោកគ្រូកូនស្រីរបស់លោកគ្រូស្អាតដូចទេពធីតាអ្នកណាណាក៏ចង់បានដែរតែលោកគ្រូមិនប្រឹងតទួយយករបស់ដែលអ្នកតៃមើលឃើញទើបខ្ញុំគ្មានជម្រើស ព្រះវិន័យលោកនេះគ្មានទេអាចកម្បាំងមនុស្សសាងបាបតែងតែមានគេដឹងឮដើមឈើដែលដុះនៅក្នុងគម្ពីដាប្រៃជ្រៅគោគងតែមានគេមើលឃើញអ្វីត្បិតតែគេមិនដឹងក៏ពិតមែនតែខ្លួនយើងដឹងច្បាស់ជាងអ្នកណាណានាទាំងអស់ក៏ប៉ុន្តែមនុស្សពីរយោថាការសាងបាបជាអាចកម្បាំងទៅវិញពេលលោកគ្រូបានស្ដាប់លើបែបនេះក៏ពេញចិត្តខ្លាំងណាស់ តើលកូនស្រីឲ្យទៅសុជាហៅប្រកាសឲ្យកូនសោទាំងឡាយយករොណាត់និងសម្ពុតត្រឡប់ទៅឲ្យអ្នកផ្ទះវិញរឿងនេះទីនេះបានទូមានថាអាចកំបាំងវាគ្មានទេនៅលើលោកនេះទោះបីជាអ្នកតន្ត្រីមិនដើក៏ពិតមែនគឺខ្លួនយើងដឹងមានន័យថាអ្នកធ្វើនេះហើយដែលដឹងដើមឈើដែលដុះនៅកណ្ដាព្រៃក៏នៅមានមនុស្សឃើញដែររឿងសាកចិត្តកូនស្រី បន្ល no ែបន្លែបន្លែផ្លែឈើបន្លាស្រស់ស្រស់ផ្លែឈើស្រស់ស្រស់ដាំដល់ខ្លួនខ្ញុំផ្ទោអ្ហាធនសាប់ថ្ងៃគាត់ចਿੰចំកូនស្រីម្នាក់ដែលប្រពន្ធរបស់គាត់បានស្ឡាប់ចោលគាត់កាលពី3ឆ្នាំមុនគាត់មិនណាកគិតចង់រិបប្រពន្ធថ្មីនោះទេព្រោះខ្លាចប្រពន្ធថ្មីធ្វើបាក់កូនស្រីគាត់ បានជីវ <paralyses> ប <ò Fernanda> ៉ុមម៉ានកូនកោះក៏ធំពេញរូបពេញរាងស្អាតបាទគូអស់ស្រឡាញ់ថ្ងៃមួយមានកំលោះម្នាក់ដែលមានចិត្តស្រឡាញ់បានណអពុកម្ដាយមកតែជើស្ដីនណ្ដឹងនាងអ្នកអើយកូនខ្ញុំនេះវាមានចិត្តស្រឡាញ់កូនស្រីរបស់អ្នកតើអ្នកនៅຢູ່យ៉ាងណាដែរបើខ្ញុំចង់ចូលស្ដីនណ្ដឹងកូនអ្នកមកឲ្យកូនខ្ញុំអ្នកអើយ ក្នុងនាមជាពុកមដាយដែលមានកូនស្រីតែក៏ចង់ឲ្យកូនមានគ្រួសារដោយគេដោយឯងដែរប៉ុន្តែកូនខ្ញុំវិញនៅក្មេងនៅឡើយមិនទាន់យល់ការរកច្រិះនោះទេសូមអ្នកគំប្រកាន់ខឹងអីដោយអ្នកដឹងស្រាប់ហើយក្នុងនីតិជាប្រពន្ធបើមិនដឹងរឿងរាយក្នុងគ្រួសារទេមិនដឹងគ្រួសារអាចមានសុភមង្គលបានយ៉ាងម៉េចទៅអ្នកនិយាយនេះទៅជាត្រូវហើយអញ្ចឹងចុះ មួយឆ្នាំក្រោយខ្ញុំនៅមើលម្ដងទៀតសុំអ្នកគំលើកកូនស្រីអ្នកឲ្យអ្នកណាយសោះណាបាទសុំអ្នកមួយឆ្នាំក្រោយមើលម្ដងទៀតច๊ะលោកពូសុំអគុណលោកពូដែលបានផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតបាទៗមួយឆ្នាំក្រោយសុំគួយមើលម្ដងទៀតច๊ะអញ្ចឹងផ្លែឈើទាំងនេះសុំលោកបងទៅទូយយកទៅជាការភ្ជាប់ពាក្យចុះសងដៃទៅច๊ะបាទ ខ្ញុំនឹងតតួយើងផ្លែឈើទាំងអស់នេះអូអ្នកអើយខ្ញុំសូមលៀសិនហើយបន្ទាប់ពីនិយាយគ្នាអស់មួយសន្ទុះក្រោយមកពីរអ្នកប្តីប្រពន្ធនឹងកូនកំលោះនោះក៏បានលៀបរះដែលមានកូនស្រីនោះត្រឡោមទៅកាន់ផ្ទះវិញ នាងអីឡឹងនេះធំហើយតែមិនដឹងថានាងបានត្រៀមចិត្តត្រៀមកាយក្នុងការមានកូនស្រកអាចបៃផ្ទះបៃសំបៃបានហើយឬនៅទេដូច្នោះអញត្រូវតែសាកចិត្តកូនស្រីអញសិនទើបបានតាអញគួរសាកចិត្តកូនស្រីអញយ៉ាងម៉េចទៅណអឺអូនឹកហើយអញត្រូវតែពិចារណាអំពីបុគ្គលលក្ខណៈនិងលក្ខណៈសម្បត្តិជាភារយារបស់នាង សាមើសិនបើគ្រប់លក្ខណៈហើយយើងនឹងរៀបចំមង្គលការឲ្យនាងតែបើមិនតាន់ទេយើងនឹងបង្រៀននាងបន្ថែមទៀតពេលបានគិតដូចឆ្នាំហើយបរោចជីអឺពុកក៏បានហៅកូនស្រីឲ្យមកជួបបបហាមកនេះមកជួបប៉ាបន្តិចប៉ាចង់សួរកូនរឿងខ្លះខ្លះ ជាពុកតាពុកមានការអ្វីចង់ប្រាប់កូនមែនទេ?មិនមែនហើយពុកចង់សួរកូនថាតើពេលកូនៀបការរួចហើយភ្លើងខាងផ្ទះកុំនំចេញក្រៅភ្លើងខាងក្រៅកុំនំចុះក្នុងផ្ទះតើពេលទាំងពីរគ្នានេះមានអត្ថន័យយ៉ាងណាខ្លះទៅកូនសម្លាញ់ជាពុកលោកតាការកត់នឹងរស់ឧបសាព្រាមរដូវប្រាក់ខ្ញុំណាស់ ពីថាភ្លើងក្នុងកំនោមចែងក្រៅមានន័យថារឿងរ៉ាយស្មុគស្មាញដែលកើតឡើងក្នុងគ្រួសារមិនគួរនាំចែងយន្តក្រៅទៅឲ្យអ្នករដ្ដីដល់ទេដូចជានាយីដាបំពាដៃបងប្អូនប្តីប្រពន្ធអើអ្នករដ្ដីស្ដាប់ជាដើមចំណែកភ្លើងខាងក្រៅកំនោមចូលខាងក្នុងមានន័យថារឿងរ៉ាយក្តៅក្រហាយរបស់អ្នករដ្ដីយើងមិនគួរនាំចូលមកក្នុងគ្រួសារទេ តើតើដែរទេពុកអីយ៉ាគ្រោះបានដែរតាកូនសេរីពុកចោះកូនស្គាល់ពាក្យថាមនុស្សធម៌ដែរទេចាពុកគឺចិត្តអនុសោនិងចិត្តមេត្តាដល់អ្នកដទៃចុះបើសិនជាកូនចង់បានគូស្រករតើកូនគួតែជ្រឹងរើយកមនុស្សបែបណាដែរខ្ញុំក៏ចាពុកខ្ញុំនឹងជ្រឹងរើមនុស្សមានសារៈធម៌និងមានទំនួលខុសត្រូវ តើកតឹងសួរអីចឹងទេកូនអៀណាពេលដែលកូនរៀបការរួញមានគ្រួសារមានកូនតើកូននឹងធ្វើយ៉ាងម៉េចទៀងខ្ញុំនឹងប្រព្រឹត្តតាមកូការជាមេផ្ទះគឺបដិបត្តិតាមទូននិតិជាភរធាដល់ល្អនោះអីយើល្អណាកូនពុកចុះកូនចាំទុកទៅចុះការគ្រប់គ្រងផ្ទះមិនមែនជាការងាយស្រួលនោះទេហើយកុំមិនមែនជាការលំអាអីនោះទេ សមអត្តយោជិតគ្នានិងអនុវត្តតាមកតាបកិច្ចទូនីតិរបស់ខ្លួនជីវិតគ្រួសារក៏មានសុភមង្គលតាមនោះដែរមួយឆ្នាំក្រោយមកគាត់ក៏បានរៀបចំអង្គការឲ្យកូនស្រីរបស់គាត់តាមប្រពៃណីហើយពួកគេទាំងពីរអ្នកនោះក៏បានរស់នៅជាមួយគ្នាដោយក្តីសុខសាន្ត